ស្វាគមន៍មកកាន់វីឡាតូនៃបរិយាកាឡាស៊ី11នៅជាន់ខាងក្រោមនេះមានទាំងបន្ទប់ទទួលភ្ញៀវមីនីបាចង្ក្រានបាយកន្លែងសម្រាប់ទទួលទានអាហារដែលអាចឲ្យលោកអ្នកធ្វើការងារក៏បាននិងកយគុណសួនច្បារនៅខាងក្រៅផ្ទះក៏បាន។ មកទៅជាន់ខាងលើជាមួយនឹងខ្ញុំទាំងអស់គ្នាបន្ទប់មេគ្រួសារធំទូលាយដែលមានជាទូតាំងទូរទស្សន៍បន្ទប់ make up ភ្ជាប់ជាមួយនឹងបន្ទប់ទឹកដែលបំពាក់ឧបករណ៍ដ៏ទំនើបធំទូលាយហើយនេះជាបន្ទប់របស់កូនកូនដែលមានភាពស្រស់ស្អាតស័ក្តិសមសម្រាប់គ្រួសារដែលមានសមាជិកច្រើននិងមានពន្លឺចេញចូលបានគ្រប់គ្រាន់ថែមទៀតផង សូមគោរពអញ្ជើញអតិថិជនទាំងអស់គ្នាមកទស្សនាផ្ទះគំរូវីឡាតូនៅក្នុងបរិយាកាឡាស៊ី11ដែលនឹងធ្វើការបើកសម្ពោធជារៀងរាល់ថ្ងៃសៅរ៍ដែលចាប់ពីថ្ងៃទី5ខែកក្កដាឆ្នាំ2025នេះតទៅសូមអរគុណនិងសូមជម្រាបលា។